ភ្នែកសសពីខាងផ្លូវទៅក៏ឈៀងចូលមកមើលដើមនេះដុះនៅក្នុងព្រៃជ្រៅតែខ្ញុំអត់ដឹងថាវាមានឈ្មោះអីវាដល់ពេលមកចិត្តវាប្លែកចេះប្លែកថងថានេះឧទាហរណ៍មួយមែកនេះមួយសតបនេះផ្កាហើយមានដុះស្លឹកមកឡើងលើទៀតណាហើយផ្កាវាដូចផ្កាស្ដៅអញ្ចឹងដូចផ្កាស្ដៅនេះដើមគេនេះដើមគេដល់ធំឡើងមកដល់លើហើយមានអុកេដេពតជុំវិញប្រសាក់ប្រសាអញ្ចឹងទៅហើយនេះដល់ពេលស្លឹកបាំងគេហៅថាស្លឹកលូតអស់ទៅចេញជាផ្កាមកហើយក្អូបក្អូបឈ្ងុយឈ្ងុយជាងដល់ពេលមកតងមកមេឃមានន័យថាមកមេឃតូចនេះបែងចែកជា3 4អញ្ចឹងទៅហើយមានផ្កានេះផ្កាដូចផ្កាស្ដៅអញ្ចឹងនេះដើមឈើដែលដុះនៅក្នុងព្រៃជ្រៅហើយក្អូបខ្ញុំហិតអង្គុយហិតឡើងក្អូបមើលហឹមហឹមឈ្ងុយឈ្ងុយឈ្ងុយដូចស្លបញ្ជូបាទឃើញមកពីចងាយសស្បុះនឹងមួយម៉ែកតែបើសិនជាច្រើនម៉ែកវិញនោះនៅលើគឺឡើងភ្លឺហើយច្រើនដើមទៀតទៅគឺភ្លឺពេញមួយព្រៃហ្មងគឺភ្លឺពេញមួយព្រៃហ្មងចុះបើសិនជាបងប្អូនស្គាល់នេះដើមណានេះដើមបាទដើមមិនសូវជាត្រង់ប្រហែលទេគឺវាកោងប៉ពើកប៉ពើកបាទនេះដើមវាហើយតោងដោយវកេសរគោលអីផ្សេងផ្សេងហើយឡើងមកដល់លើបាទខ្ញុំដើមដល់ចិត្តមកចង់ឃើញថាតើវាយ៉ាងម៉េចអើពីចងាយមកឡើងភ្លឺបាទរាប់សិបដើមអញ្ចឹងភ្លឺពេញព្រៃស្អាត។